ដាមពិបាករកខ្ញុំឲ្យថៃស៊ីនមកកម្ពុជាតែម្ដងហើយពេលណាមកកម្ពុជាខ្ញុំប្រាប់អាដាមថាថៃស៊ីនមកកម្ពុជាដល់ចេញពីកម្ពុជាទៅចាំចារកម្មរបស់ណែថៃតាមតទៅទៀតព្រោះថៃស៊ីនអត់ទាំងមកផងគេបំផុសគ្រប់ទៅពេលបើអញ្ចឹងឲ្យថៃស៊ីនមកចំហតែម្ដងទៅហើយតែងតាំងឲ្យគាត់មានការងារធ្វើតែម្ដងទៅអាហ្នឹងគឺថាជាការមួយដែលបញ្ជាក់អំពីបញ្ហាតាក់ទងជាមួយនឹងវត្តមានរបស់ថៃស៊ីនអញ្ចឹងគឺអញ្ជើញគាត់មកហើយអញ្ជើញគាត់ធ្វើជាទីប្រឹក្សាហើយខ្ញុំក៏សូមយកឱកាសនេះដើម្បីបញ្ជាក់រឿងមួយដែរនៅក្នុងពេលនៅហូហិនអាដាមអភិសិទ្ធបាននិយាយតែអាដាមមិនបានគិតទេនៅពេលដែលនិយាយថាត្រង់ពាក្យដែលថាកុំទុកឲ្យខ្លួនក្លាយជាកូនអុករបស់អ្នកណាខ្ញុំចង់ឆ្លើយតបយូរហើយក៏ប៉ុន្តែខ្ញុំមិនចង់រំខានទេតែលើរឿងនេះទេសម្ដីនៅទីនោះមានន័យថាតើថៃស៊ីនជាកូនអុករបស់ហ៊ុនសែនឬហ៊ុនសែនជាកូនអុករបស់ថៃស៊ីនខ្ញុំសូមជម្រាបអាដាមអភិសិទ្ធទោះបីប្រទេសកម្ពុជាតូចតាចពិតប្រាកដតែរឿងនយោបាយនេះខ្ញុំធ្វើនយោបាយក្នុងពេលដែលខ្ញុំចាប់ធ្វើនយោបាយអាដាមកំពុងនៅរត់លេងនៅឡើយទេខ្ញុំមិនមើលគេអាដាមទេក្នុងឋានៈជាប្រទេសតូចតាចតែមានឯករាជ្យនិងអធិបតេយ្យនឹងធ្វើការសម្រេចចិត្តដោយខ្លួនឯងមិនអាចក្លាយទៅជាកូនអុករបស់ថៃស៊ីនទេថៃស៊ីនក៏មិនត្រូវការយកហ៊ុនសែនធ្វើជាកូនអុកហើយបើថៃស៊ីនចង់ក៏មិនអាចបានដែរហ្នឹងទី1ទី2ថៃស៊ីនក៏មិនមែនជាកូនអុករបស់ហ៊ុនសែនដែរគាត់មិនបណ្ដោយខ្លួនឲ្យក្លាយទៅជាកូនអុករបស់ហ៊ុនសែនទេបើសិនហ៊ុនសែនចង់ក៏គាត់មិនយល់ព្រមដែរករណីដូចគ្នាខ្ញុំនិងថៃស៊ីនគឺតាក់ទងគ្នាហើយខ្ញុំកំពុងត្រូវការថៃស៊ីនដើម្បីជួយលើបញ្ហាសេដ្ឋកិច្ចអញ្ចឹងទេក្នុងចំណុចនេះខ្ញុំក៏សូមសំណូមពរពីគណៈបក្សភឿថៃនិងបងប្អូនក្រុមអាវក្រហមទាំងមេដឹកនាំទាំងក្រុមគ្រប់គ្រងអាវក្រហមសូមមេត្តាយោគយល់ហើយអនុញ្ញាតឲ្យអាដាមថៃស៊ីនបានចែករំលែកការងារមកជួយខ្ញុំជួយរដ្ឋាភិបាលកម្ពុជាលើបញ្ហាសេដ្ឋកិច្ចហើយនេះក៏ជាមោទនភាពនៃបក្សភឿថៃហើយនៅក្រុម UDD ដែរដែលមានមេដឹកនាំរបស់ខ្លួនម្នាក់ដែលខ្លួនគោរពស្រឡាញ់ក្លាយទៅជាទីប្រឹក្សារបស់នាយករដ្ឋមន្ត្រីកម្ពុជានិងរាជរដ្ឋាភិបាលកម្ពុជាហើយខ្ញុំសូមបងប្អូនអ្នកបងប្អូនអាវក្រហមទាំងអស់នៅបក្សភឿថៃមេត្តាចែករំលែកពេលវេលារបស់ឯកឧត្តមថៃស៊ីនឲ្យខ្ញុំបន្តិចដើម្បីជួយដល់ការងាររបស់ខ្ញុំហើយសូមកុំភ័ន្តច្រឡំខ្ញុំសូមបញ្ជាក់នៅពេលនេះបងប្អូនថៃទាំងឡាយទាំងកងទ័ពទាំងតម្រួតទាំងប្រជាជនឯកឧត្តមថៃស៊ីនស៊ីនវត្តឯកឧត្តមឆៅវលិតយងឆៃយុទ្ធឯកឧត្តមសុំឆៃវងសវ៉ាត3នាក់នេះជាអតីតនាយករដ្ឋមន្ត្រីថៃ3នាក់នេះគឺធ្លាប់ដឹកនាំប្រទេសថៃ3នាក់នេះក៏បងប្អូនថៃធ្លាប់បោះឆ្នោតឲ្យដែរឥឡូវនេះខ្ញុំពុំបានធ្វើអ្វីចំពោះអាដាមថៃស៊ីនក្រៅតែពីការរាប់អានជាមួយគាត់ជួយគាត់ហើយឲ្យគាត់ជួយមកដល់ខ្ញុំវិញតែប៉ុណ្ណោះប៉ុន្តែត្រូវរដ្ឋាភិបាលអភិសិទ្ធជាអ្នកប្រឆាំងអញ្ចឹងសូមបងប្អូនជួយរកយុត្តិធម៌ឲ្យខ្ញុំផងក្រៅពីរកយុត្តិធម៌ឲ្យអាដាមថៃស៊ីនក៏សូមជួយរកយុត្តិធម៌ឲ្យខ្ញុំផងចំនួននេះមិនមែនចំនួនជនជាតិកម្ពុជានិងថៃទេតែជាចំនួនរវាងអភិសិទ្ធនិងហ៊ុនសែនចំនួនរវាងរដ្ឋាភិបាលបាងកកនិងរដ្ឋាភិបាលភ្នំពេញហើយគេទម្លាក់រកការទូតបែបនេះអញ្ចឹងទេខ្ញុំសូមបញ្ជាក់ជូនបញ្ហាប៉ុណ្ណឹងហើយខ្ញុំគិតថាប្រហែលជាអាចនឹងឆ្លើយតបបានជាង2/3 ឬ3/4នៃអ្វីដែលលោកចង់ដឹងរួចទៅហើយឥឡូវចង់លោកចង់សួរសូមអញ្ជើញសួរសម្រួលបាទសម្រាប់អ្វីដែលរដ្ឋាភិបាលគាត់បានអอกបានជាពិសេសក្នុងបញ្ហានេះគឺការបង្វែរប្រព័ន្ធមួយក្នុងជាជនថៃឬបញ្ហាការការនេះ ស់នេះគឺបានជាសម្រាប់ព្រះរាជាការប្រកាសនោះរបស់អង្គការទាក់ទងនឹងបញ្ហាជាការដាក់ទុកបន្ថែមទៀតគឺឲ្យមានការចប់របស់បានធ្វើឲ្យអត់មានទេដែលជាចំណុចសំខាន់ បញ្ហានេះវាជាការច្បាស់ណាស់ រឿងរ៉ាវប្រាសាទព្រះវិហារផ្ដើមចេញពីបកប្រជាធិបតេយ្យរបស់អភិសិទ្ធ ដែលមានពួកក្រុមអាវលឿងកោត្រ ហើយដែលធ្វើឲ្យវិនិច្ឆ័យអន្តរាយដល់បក PPP ដែលតំណាងដោយអតីតនាយករដ្ឋមន្ត្រីសមសុនវិទ្យ រហូតទៅដល់ប្តឹងឡើងតុលាការ និងទាមទារកាត់ទោសរដ្ឋមន្ត្រីការបរទេស អតីតរដ្ឋមន្ត្រីការបរទេសនៅបដុំបតមាផង។ អញ្ចឹងឥឡូវនេះគេសម្រេចដោយបំណងនៃការយកព្រះវិហារទៅជាចំណាត់ខ្មាំងខាងនយោបាយនៅថៃ គេយកព្រះវិហារដើម្បីផ្ដួលរំលំរដ្ឋាភិបាល។ ឥឡូវរដ្ឋាភិបាលនេះបានដោយបំរងហើយ គេបន្តបអស់បន្លាយរឿងនេះ។ កិច្ចព្រមព្រៀង3នៃការចរចា គេហៅថាកំណត់ហេតុ3នៃការចរចារវាងរដ្ឋមន្ត្រីការបរទេស3លើក មិនតាន់បានឆ្លងកាត់សភាទេ។ ពេលប្រធានសភាជិះជាប់មកទស្សនកិច្ច ខ្ញុំបានជម្រាបគាត់ថា ឥឡូវនេះសូមឲ្យអាដាមជួយមើលផង រដ្ឋាភិបាលថៃតែងតែនិយាយថាមិនតាន់បានឆ្លងសភា អញ្ចឹងទេសូមឲ្យអាដាមជួយឆ្លងអានឹងឲ្យផង។ នាយកប្រធានសភាក៏ឆ្លើយថា ទេ ឆ្លងរួចអស់ហើយ។ ចឹងរដ្ឋាភិបាលថៃទម្លាក់ទៅលើសភា ដល់សភាមកជួបយើងថាឆ្លងរួចហើយ។ ប៉ុន្តែពេលហ្នឹងមានរឿងមួយដែលខ្ញុំសូមជម្រាប ខ្ញុំប្រាប់ឲ្យអាដាមជីបឆប់ថា អាដាមគួរដោះស្រាយបញ្ហាខ្លះទៅអី ព្រោះរឿងរបស់អាដាមមានច្រើនណាស់ហើយ អាវលឿងផង អាវក្រហមផង អាវខៀវផង អាវសផង វាកកោផង ជាមួយឡាវផង ជាមួយម៉ៃយ៉ាម៉ាផង ជាមួយម៉ាឡេស៊ីផង។ បើអញ្ចឹងដោះជាមួយកម្ពុជារឿងតូចបន្តិចហ្នឹងទៅ ដោះជួយដោះឲ្យស្រោតទៅ។ ប៉ុន្តែគាត់ទុកទាំងអស់ ទុកទាំងអស់។ ឥឡូវនេះការពិតគាត់ចង់បង្វែររឿងពីផ្ទៃក្នុងឲ្យមកប្រាសាទព្រះវិហារ បង្វែរពីផ្ទៃក្នុងឲ្យមកបញ្ហាថៃស៊ីន ក៏ប៉ុន្តែដោយកាសែតបាងកកប៉ុស្តិ៍ចុះផ្សាយនៃអ្នកអត្ថាធិប្បាយ បើសិនគាត់កុំស្រែក ប្រហែលជាថៃស៊ីនមិនល្បីឈ្មោះទេ ប៉ុន្តែឥឡូវធ្វើឲ្យថៃស៊ីនកាន់តែល្បីឈ្មោះហើយ។ ខ្ញុំក៏បានអរដែរ បានទីប្រឹក្សាមួយល្បីឈ្មោះមកធ្វើបទទេសនាមសម្រាប់មន្ត្រីរបស់យើងជាង300នាក់ ប៉ុន្តែបន្តទៅទៀតគាត់នឹងអាចធ្វើតាមវីដេអូ conference អីមកអីតទៅទៀត ប៉ុន្តែថ្ងៃ12 តែគាត់មកពេលណា អាហ្នឹងគឺខ្ញុំមិនជម្រាប ព្រោះមកចូលបាយធ្វើដំណើររបៀបណាអីណា អាហ្នឹងគឺរឿងមួយផ្សេងទៀត អាហ្នឹងអស់លោកតាមដានខ្លួនឯងទៅ។ ប៉ុន្តែគាត់នឹងធ្វើបតកថានៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនៅថ្ងៃទី14 អា12 វេលាព្រឹក ប្រហែលជា2ទៅ3ម៉ោងនៃបតកថារបស់គាត់លើប្រធានតំបន់សេដ្ឋកិច្ចដែលថ្មីបំផុត។ អញ្ចឹងបានជាខ្ញុំសូមទោសពីសំណាក់មេដឹកនាំពឿថៃ ពីសំណាក់មេដឹកនាំ UDD ថាសូមចែករំលែកការងារឲ្យអាដាមថៃស៊ីនជួយគិតគូរការងាររបស់កម្ពុជាផង ហើយក៏ជាមោទនភាពរបស់អស់លោកផងដែរ។ បញ្ហានេះខ្ញុំគិតថាវាគ្រាន់តែវាហាក់ដូចជាមិនស៊ីសង្វាក់គ្នាសោះ រវាងមន្ត្រីរបស់ថៃ និងរវាងជាអគ្គលេខាធិការអាស៊ាន។ អគ្គលេខាធិការអាស៊ានមានបំណង